បាទគ្រូសួរអំពូមីងបាទមកដល់ថ្មីខ្ចីញញមួយគ្រឿងទៀតអំពូមីងបាទគឺជាប្រភេទរថយន្ត Lexus បាទ RX 330បាទផលិតឆ្នាំ2004ប៉ុង1បាទសកាម៉ៃបាទពាក់កណ្ដាល full បាទក្នុងលឿងបាទជាប្រភេទឡានស្អាតបាទថ្មីណាស់អំពូមីងបាទកាត់ទៅកាត់មកដល់ថ្មីថ្មីបាទប្រាក់លេខប្រាក់អីក៏ខាងប្អូនជន់វែងឈួរកោតឲ្យស្រេចបាទធានាជូនបាទមិនមានបុកប៉ះកាត់តរសោបដូរពណ៌ទេបាទ330មួយគ្រឿងនេះថ្មីណាស់អំពូមីង តោះកុំឲ្យខាត់ពេលយូរសូមអ៊ំពូមីងមកទស្សនាខ្លីមកជុំជាមួយបងប្អូនដូចតទៅបាទថ្មីណាស់អ៊ំពូមីងបាទ04បាទពាក់កណ្ដាល full ប៉ុង1ក្នុងលឿងបាទធានាជូនបាទឡានថ្មីណាស់អ៊ំពូមីងសម្រាប់អ៊ំពូមីងដែលកំពុងស្វែងរកបាទអយ330យកទៅប្រើលក្ខណៈគ្រួសារបាទអាចមកមើលមកគ្រឿងនេះយកទៅប្រើបានបាទបងអូនធានាជូនបាទមិនឲ្យខកចិត្តខកបំណងបាទគឺថ្មីបាទធានាជូនបាទមិនឲ្យខកខនភាគទេបាទលេងយ៉ាន់នេះឲ្យស្អាតហើយបាទថ្មីបាទ លេងយ៉ាន់នេះឲ្យស្អាតបាទ UV ការពារកម្ដៅថ្ងៃក៏បងអូនបានអត់ឲ្យស្រេចបាទអញ្ចឹងអ៊ំពូមីងជាវទៅប្រើតែម្ដងបាទម៉ាស៊ីនជើងក្រោមឲ្យហាប់ណែនល្អបាទអ៊ំពូមីងចង់តិចដាច់បាយដូរបរំលោះអាចតំណាក់នងបងប្អូនបានបាទនៅលេខសាប់ខាងលើក៏អាច chat ចូល page បងអូនផ្ទាល់បាទចំណែកទីតាំងបងប្អូនផងដែរនៅរាជធានីភ្នំពេញបាទតាមបណ្ដោយផ្លូវ2004ទល់មុខនឹងករសាំងភីធីឈ្មោះហុកវ៉ាន់ទិញនួរថយន្តបាទនេះថ្មីអ៊ំពូមីងណាឆ្វេងស្ដាំមុខក្រោយកលុកលៀតចាំបងប្អូនបង្ហាញឲ្យអស់បាទថ្មីណាស់អ៊ំពូមីងបាទធានាឲ្យបាទ អត់មានប្រវត្តិដាក់ហ្គេហត់តាក់ស៊ីទេបាទបងអូនកាត់ជាម្ចាស់ដើមទី1ផ្ទាល់ឡាននេះបាទឯកសារគ្រប់ឈ្មោះខ្មែរបាទអាចកាត់ឈ្មោះបានបីណាស់បាទសូមបង្ហាញផ្នែកខាងក្នុងឲ្យបងបងទស្សនាបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងស្វែងរកបាទ OX 330អាចមកមើលមកគ្រឿងនេះយកទៅប្រើប្រាស់បានបាទថ្មីណាស់បាទនៅក្នុងក្នុងថ្មីពុកស្បែកស៊ីនមកពីរោងចក្របាទអត់ទាន់មានដេមកក្លែបទេបាទពុកបញ្ជាក់បាទឡាននេះអត់មានដេស្រោមពុកដេអីជួសទេបាទ គឺនៅស៊ីនទាំងអស់ពុកបាទក្លុកលៀតបាទនេះ8ដល់ពុំមីងបាទអេក្រង់ធំបាទពាក់កណ្ដាល full បាទបាញ់ទឹកគៀងអេក្រង់ធំមីចឹង OX 330មួយគ្រឿងនេះអ៊ំពូមីងកាន់តលុយបាទបាទអត់ឲ្យខុសផន្តិបាទធានាជូនបាទគឺឡានថ្មីសនំបាទកម្រាលគូទំនៅបំពាក់ VIP ឲ្យស្រេចហើយបាទក្នុងលឿងនេះបាទពុកស្បែកស៊ីនទៀតឡាននេះថ្មីណាស់សូមបង្ហាញឲ្យ បងបងមើលផ្នែកឯគូក្រោយបាទថ្មីណាស់ស្មាក្រោយពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តឆ្ងាយនានាបាទទស្សនាវីដេអូខ្លីសង្ខេបសង្ខេបនេះទៅបាទពេញចិត្តអាចឡើងមកដល់ទីតាំងបងប្អូនបាទចំណែកទីតាំងនៅរាជធានីភ្នំពេញតាមបណ្ដោយផ្លូវ2004បាទទល់មុខនឹងក្រសាំង PTT បាទឈ្មោះហុកបាទនេះទិញលក់រុននេះគូតក្រោយនេះអ៊ំពុំមីបាទគឺនៅខៀវថ្មីណាស់បាទ កៅស៊ីនកៅទាំងអស់បាទបាទក្រោមបាត់អីកន្លែងណាក៏ថ្មីដែរបាទនេះបាទក្រោមប៉ុងមួយបាទខៀវតែម្ដងបាទសំណុំបាទឡើយនេះថ្មីចឹងបងបងយកទៅប្រើតាំងតែពេញចិត្តមកបាទហាប់ណែនល្អណាស់ទៀតឡានសំណុំបាទឡានស្អាតបាទទឹកឆ្នាំស៊ីន95%ឡាននេះបាទមានជួសបន្តិចបន្តួចទេបាទជួសលើសាច់ដែកទេ ក្រៅពីនោះឆ្នាំស៊ីន95%ឡាននេះបាទបាច់តែកាងមុខកាងក្រោយទេបាទហើយស៊ីនអស់បាទសម្បីដបូលមុខអំពូមីងណាអត់តន់ត្រូវសោដោះរុះឬទេគឺសនំតែម្ដងណាខ្ចៅថ្ពាល់ខ្ចៅអីនេះគឺសនំបាទណាអត់មានត្រូវសោដោះដូរថ្ពាល់រុះរើអីទេគឺសនំតែម្ដងណាបងប្អូននិយាយថាសនំគឺសនំដែរនេះថ្មីបាទស្គុតស៊ីននេះទាំងអស់បាទខ្ចៅថ្ពាល់នេះសងខាងអត់មានត្រូវសោស្លប់ដោះស្លប់ដូរថ្ពាល់ដូរអីទេគឺសនំបាទ ចឹងសម្រាប់អង្គពូមីងដែលនៅតាមបណ្ដាខេត្តឆ្ងាយនានាអីអាចមើលវីដេអូនេះពេញចិត្តអអី330អាចឡើងមកដល់ទីតាំងបងអូនបាទគឺធានាថាមិនឲ្យខកបំណងខកចិត្តទេបាទនេះថ្មីណាក្តុកលៀតថ្មីបាទជាចុងក្រោយសម្រាប់អង្គពូមីងពេញចិត្តអអី330នេះអាចឡើងមកដល់ទីតាំងបងអូនបាទ ចំណែកទីតាំងនៅរាជធានីភ្នំពេញតាមបណ្ដោយផ្លូវ2004ទល់មុខនឹងរសាំង PTT បាទឈ្មោះហុកវ៉ាន់ទិញលក់រថយន្តបាទបងបងចង់ទិញលុយសុទ្ធចង់វាយដូរបោះរំលោះអាចតំណាក់ដល់បងប្អូនបានបាទចំណែកផិនភាកឡានបងប្អូនធានាជូនឡានមូលឡានស្អាតអត់មានដូរពណ៌អីទេបាទសំណុំបាទបាទសូមអរគុណនិងសូមជម្រាបលាបាទ។